ភាពណាតែតមសុខភាពរបស់គ្នាកុំហូបជាតិស្រងស្រាយនេះអត់ល្អទេគឺមានតាមទៅបងប្អូនកុំឲ្យខ្វះពលឲ្យសោះណាបារីណាអត់មិនទេខ្ញុំក្រាបខ្ញុំក៏អត់បារីខ្ញុំអត់ចេះឲ្យខ្ញុំអត់ហូបឯងខ្លះទេខ្ញុំខែតែខ្លួនណាខ្ញុំរត់បាន8ទៅ9គីឡូថ្ងៃប្រាប់ថ្ងៃទី20ដល់អត់ជាប់ខ្ញុំបាន13ទេតែតាមខែតែនេះដល់អត់បាន8គីឡូទៀតបានឡងដល់នេះមួយបានណាស់ហើយនឹងរូបហើយតែអត់ព័ន្ធគាត់ខ្ញុំបាន9គីឡូទៀតយ៉ាងធ្លាក់ហោះណាស់តែព្រះនឹងប្រាប់មកហើយឡប់មកវិញបងមើលហត់បន្តគោដៅវិញអាអ្នកបោះក្រោយមិនដឹងណាផងណាបន្តគាត់ទៀតទៀតចឹងខិតខំខែតមសុខភាពបដាមចេញពីការខែតមការចុចណាការដេកនៅកំដៅដាច់យប់បងម៉ោងគេឲ្យដេកដេកបងម៉ោងគេឲ្យហូបហូបហាត់បានគេហាត់ហាត់ហើយស្ទេចគឺហាត់ឯកជនហាត់ណាហាត់បានស្ទឹកបបិខ្លួនកាយការមានអាវុធអត់អាវុធបាច់គុណនឹងវាបានចកោយទេគាត់ថាអាវាប្រត់បានហើយមិនថាអត់ទេតែបើហាត់ឯកជនអានឹងគឺខ្លាំងណាពេលវិញហើយពេលគាត់មានសោកការងាររួចគឺហាត់ណាហាត់ឯកជនល្អតែហាត់ពេលព្រឹកគឺទៅតាមកម្មវិធីបានណាស់ហាត់ការណាការហូបចុកឲ្យបានល្អត្រឹមត្រូវតែបន្តជាតិរវងមិនមានសុខភាពល្អហើយគ្រប់វិន័យបានហើយទៅកាត់ខំបង្កើនសមត្ថភាពចូលដឹងបច្ចេកទេសយុទ្ធសាស្ត្រណាចូលដឹងអំពីនយោបាយណាឆន្ទៈនយោបាយមុតស្រួចដាច់ខាតជឿជាក់លើរដ្ឋាភិបាលជាជាលើសម្បត្តិដៃជូនៅតែជានយោបាយរបស់ទាំងមានពីណាល្អជាងសម្បត្តិដៃជូនទេការដឹកនាំប្រទេសណាជាតែជាជាតែបើអត់សម្បត្តិគឺដឹងអត់ប្របាយនេះទៅនិយាយខ្លីរំខានមកនិយាយវិញចិត្តទៅជាជាស្មោះត្រង់នឹងអង្គភាពស្មោះត្រង់នឹងមេបជាការហើយរួមគ្នាតស៊ូអង្គភាពបងយើងចាំបើយើងធ្វើបានប្រមាណនេះមានច្រើនកថាទៀតតែខ្ញុំនិយាយចំណុចសំខាន់របស់នេះបើយើងធ្វើបានដូចនេះចិត្តកែរួមគ្នាកសាងប្រដងអង្គភាពនេះគឺផ្ដើមចេញពីយើងម្នាក់ម្នាក់ផ្ដើមចេញពីយើងម្នាក់ម្នាក់បើយើងទាំងអស់គ្នាមានចិត្តស្រឡាញ់អង្គភាពចង់កសាងអង្គភាពគឺអង្គភាពជាខ្លាំងឯងអង្គភាពក៏ដឹងនេះទៀតយើងដែរបើទៀតយើងមានចិត្តថាចង់ឲ្យអង្គភាពយើងខ្លាំងរឹងមាំនៅអភិបាលខាងរងមកហើយមិនខ្ញុំម្នាក់ឯងខ្លាំងបានទេបើមានជាការជក់ក្រោយទៅខ្លាំងមានជាការជក់ក្រោយទៅខ្លាំងក៏ដែរដូចសារការមិនខ្លាំងលខនខ្លាំងលខានទេគាត់ឯងរងសារការខ្លាំងហើយសារការខ្លាំងទៅឲ្យគាត់តែការឡៃមួយមួយខ្លាំងវាតគ្នាអញ្ចឹងដូចនៅវរៈក្បាលតូចមិនមែនមានវរៈមួយខ្លាំងបានទេគាត់ទៅរងវរៈក្បាលតូចទៅខ្លាំងបានវរៈនឹងមានវរៈនឹងខ្លាំងមានជាការអនុសាសនាភូមិអនុសាសនាទាំងមូលបាទទៀតបាទកោនឹងខអនុសាសនាបុយទាំងរបស់បាទអញ្ចឹងតែឥឡូវនេះវាចំឆ្នាំខ្ញុំសង្កល់ព្រោះអញ្ចឹងយើងធ្វើបានល្អណាស់ការដឹកនាំការកសាងអភិបាលរបស់យើងបានល្អតែយើងនៅខ្វះខាតចំណុចខ្លះដែលខ្ញុំលើកឡើងបែបនេះតែដើម្បីអត់តាន់ប្រទេសគេអត់តាន់កងទ័ពគេក៏ពលដូចគ្នានេះជាដូចគ្នាកុំចាញ់គេតែប៉ុណ្្នឹងហើយវាថ្ងៃក្តៅហើយណាសូមបញ្ចប់ហើយសូមអរគុណហើយសូមជូនពរសូមឲ្យនេតិហេតុពលធិរបស់ដល់ប្រពរពុទ្ធពរដែលពួតប្រការគឺអាយុវណ្ណៈសុខៈពលៈ3គ្រាឡើយបាទសូមអរគុណតែចាំទៅឲ្យនេតិការទៅមានឲ្យបងប្អូនស្គាល់ទូជា